នាវាថែប 54A គឺជាប្រភេទនាវា frigate ដែលមានសមត្ថភាពពហុមុខងារវាត្រូវបានរចនាឡើងដើម្បីបំពេញតួនាទីក្នុងការប្រយុទ្ធក្នុងសម័យទំនើបប្រព័ន្ធអាវុធនិងសមត្ថភាពប្រយុទ្ធរបស់វាប្រព័ន្ធបាញ់កាំជ្រួចបញ្ឈរចំនួន32បំពង់ក្នុងនោះមានកាំជ្រួចប្រឆាំងយន្តហោះរយៈចម្ងាយឆ្ងាយ HQ-16 សម្រាប់ការពារដែនអាកាសរបស់នាវានិងនាវាផ្សេងៗដែលអមដំណើរគ្រាប់រ៉ុកែតប្រឆាំងនាវាមុខទឹក YU-8 សម្រាប់វាយប្រហារនាវាមុខទឹកពីចម្ងាយកាំជ្រួចប្រឆាំងនាវា YJ-83 ដែលមានសមត្ថភាពវាយប្រហារនាវារបស់សត្រូវពីចម្ងាយកំភ្លើងធំ76មីលីម៉ែត្រ TJ-26 ដែលបំពាក់នៅខាងមុខសម្រាប់បាញ់នៅលើផ្ទៃទឹកហើយវាមានសមត្ថភាពប្រឆាំងនាវាមុខទឹកបំពាក់ដោយឧបករណ៍សូណាជាប់នឹងតួយាននិងប្រភេទអូសព្រមទាំងមានបំពង់បាញ់ទំហំ324មីលីម៉ែត្រដើម្បីស្វែងរកនិងបន្តិចនាវាមុខទឹកនាវាថែប 54A អាចទប់បឋមបរិយាចំនួន1គ្រឿងសមត្ថភាពការពារខ្លួនប្រព័ន្ធការពារចិត្ត CIWS បំពាក់ដោយកាំភ្លើងយន្តល្បឿនលឿនថែប730សម្រាប់បាញ់កំទេចកាំជ្រួចឬយន្តហោះរបស់សត្រូវដែលចូលមុខវាការខ្លែងភេទរបស់នាវាតួនាវាត្រូវបានរចនាឡើងជាមួយនឹងផ្ទៃរាបស្មើនិងមានមុំអោនចុះដើម្បីកាត់បន្ថយការស្វែងរកអំពីរ៉ាដារបស់សត្រូវព័ន្ធសង្គ្រាមអេឡិចត្រូនិកសម្រាប់ពមៀនរាក់ចាប់រំខានរ៉ាដានិងកាំជ្រួចរបស់សត្រូវពីចំណុចពិសេសរបស់នាវាពហុតួនាទីវាត្រូវបានរចនាឡើងដើម្បីបម្រើឲ្យការប្រយុទ្ធទ្រង់ទ្រាយធំព្រោះវាអាចកំទេចការពារដែនអាកាសវាយប្រហារនៅលើផ្ទៃទឹកនិងវាយប្រហារនាវាមុខទឹករបស់សត្រូវនៅក្រោមផ្ទៃទឹកចិនបានផលិតនាវានេះច្រើនបំផុតដើម្បីដាក់បម្រើការនៅក្នុងកងទ័ពជើងទឹករបស់ខ្លួនភាពជឿនលឿននៃបច្ចេកវិទ្យារបស់ចិនថែប 54A ត្រូវបានចាត់ទុកថាជាការបោះជំហានមួយដ៏ធំរបស់កងទ័ពចិនក្នុងការផ្លាស់ប្ដូរពីការការពាររយៈចម្ងាយខ្លីទៅជាការការពាររយៈចម្ងាយមធ្យម